cao bà bánh nhà bàn đăng thà ăn tập hiếp cứ khăn trăm này. Mình mến chưa được bỏ dương tế, bố dương mình bán sang mọc lời. Đôi chân là hơi miên ca đạt chọc. Bố cư mình chạp bà căn nơi bánh chạc khăn này ánh để bố thà nơi biên ở sầm bánh. Xong cua nà, đại bột đã bỏ ra sát trời bàn sầm bánh bình nơi biên bố cư chia sầm bánh bệnh bà cọt đã bỏ dương. Mình mến bánh chạc khăn tế, bánh chạc khăn cư chia sầm bánh đã bỏ mía tế tớ. ព្រះពុទ្ធអង្គទ្រង់ត្រាស់ថាការដាក់ចុះនៅភារៈគឺជាសុខភារៈនិខេបនាំងសុខខੰអ្វីៗគ្រប់យ៉ាងនៅក្នុងលោកនេះត្រឹមត្រូវស្រេចហើយដោយបរមត្តធម៌មានតែការឃើញរបស់មនុស្សយើងប៉ុណ្ណោះដែលឃើញខុសអំពីការពិត ហៅថាមិច្ឆាទិដ្ឋិមិនថាឆ្នាំងដែកឆ្នាំងដីឬឆ្នាំងអ្វីនោះឡើយសំខាន់ដើម្បីឆ្អិនបរិភោគឆ្អែតយ៉ាងណាមិញសេចក្តីល្អទោះជានៅក្នុងបុគ្គលណាក៏ដោយមិនថាអ្នកមានអ្នកក្រអ្នកក្រុងអ្នកស្រែសំបីតែនៅក្នុងអ្នកមានសំបីតែនៅក្នុងអ្នកសុំទានគឺជាគុណដែលមានតម្លៃគួរគោរព ព្រោះអាចធ្វើឲ្យបុគ្គលនោះទៅជាបុគ្គលដ៏ប្រសើរជាព្រះអរិយបុគ្គលទៅបានព្រះពុទ្ធអង្គទ្រង់ត្រាស់ថាបើបុគ្គលធ្វើបុណ្យកបីធ្វើឲ្យរីរឿយត្រូវធ្វើដោយការពេញចិត្តព្រោះការសន្សំបុណ្យនាំមកនៅសេចក្តីសុខបុណ្យនាំឲ្យបានជាទីពឹងក្នុងបរលោកអ្នកប្រាជ្ញសន្សំបុណ្យបន្តិចម្ដងបន្តិចម្ដងរមែងពេញបរិបូរដោយដំណក់ទឹកតតពេញឆ្នាំពេញក្អមបន់នាំឲ្យបានសុខទាន់ពេលព្រោះមានចិត្តជាបន់បន់នាំឲ្យបានសុខនៅក្នុងលោកខាងមុខដោយកម្មបច្ច័យរួចពីអបាយភូមិ 4 និងឲ្យបានសុខក្នុងព្រះនិព្វានព្រោះបន់ជាទីអាស្រ័យដ៏មានកម្លាំងនៃអរិយមគ្គហើយរួចអំពីវត្តៈ បដិបត្តិធម៌ដែលអាចរួចចាក់ទុកបានគឺបដិបត្តិឲ្យស្គាល់ទុកតាមពិតនឹងឯងការមិនស្គាល់សេចក្តីទុកនាំឲ្យខ្លាចទុកដូចក្មេងល្ងង់ខ្លាចច្រមល់ខ្លួនឯងតាមពិតសេចក្តីទុកគឺជានាមរូបដែលអាស្រ័យបច្ច័យកើតឡើងមិនមែនជាអត្តានៃបុគ្គលណានោះទេវិបស្សនាទើបដឹងថាអ្វីដែលយើង មិនបានធ្វើឲ្យកើតទេនោះគឺមិនមែនជារបស់យើងឡើយនេះជាចំណុចរួចអំពីការកង្វល់ការមិនប្រកាន់មិនទទួលជាភារៈមានការដាក់ចុះនិងមិនព្រមទទួលធ្វើជាអ្នកទោសវត្តៈ វិបស្សនាជាការតវ៉ាប្រឆាំងជាមួយនឹងអវិជ្ជា ស្គាល់សភាវៈធម៍តាមពិតលះកាត់សេចក្តីទុក្ខផ្លូវចិត្តមានភាពជាមិត្តដោយមេត្តាជំនួសការខឹងក្រោធមានសេចក្តីអត់ធន់ច្រើនមានព្យាយាមប្រកបដោយសតិសម្បជញ្ញៈឃើញច្បាស់សមាទានអាចហ៊ានរីករាយក្នុងការបានដឹងថាគ្រប់ខណៈនៃជីវិតគឺជាសភាវៈធម៍តាមពិតមិនមែនជារឿងឡើយ